còn thôi ca phải chia cắt từ lơ mà xin cắt tại một đó đậm cắt đấy cắt vào những phần nào cắt ấy làนี่คือกิจกรรมเพียบมาเป็นการធ្វើការកាត់អក្សរកាត់ដោយហើយយើងយកវាមកបកតែម្ដងโอเคอะไรកម្ដៅវាក្ដៅហើយយើងធ្វើការចាប់ផ្ដើមអ៊ុតអាវតែម្ដងឥឡូវយើងអ៊ុតអាវជូនទូមុនណាជូនទូស្អាតបាទប៉ាឡាចាប់ផ្ដើមធ្វើការអ៊ុតតែម្ដងបាទយើងដាក់អាវចូលក្នុងផ្ទៃដែលយើងត្រូវអ៊ុតស្ទេវាឲ្យស្អាតទៅវាឲ្យស្មើទើបការអ៊ុតរបស់យើងវាបានស្អាតមីស្ទ័រម៉ុងលេខ19គ្របបាទស៊ូនេះហៅថាស៊ូប្រេងស៊ូនឹងធន់នឹងកម្ដៅស្កត់ទៅតែម្ដងតទៅអ៊ុតអាវនេះធ្វើការអ៊ុតទៅលើខោវាយើងដាក់នៅផ្នែកខាងឆ្វេងលើ logo brand ខោគេហ្នឹងដាក់ស្មើខោលេខ19បច្ចុប្បន្នរយៈពេលនៃការអ៊ុតគឺដូចគ្នាទៅនឹងអ៊ុតអាវដែរបាទឥឡូវនេះបានហើយគឺយើងបានអាវបានខោណាអញ្ចឹងយើងរងចាំធ្វើឲ្យអាវហ្នឹងដែលកស៊ូនហ្នឹងវាត្រជាក់គឺយើងអាចបកបានហើយពេលទៅបកហើយគឺជាការស្រេចបាទផលិតផលសម្រាប់តែម្ដង